ញ៉ាំបាយលឿនទៅនោះបាយសល់ប្រហែលថាជា2ម៉ាត់ទៀតទេគាត់បាយសល់ប៉ុណ្ណឹងអលឿនអះលិពេទ្យទៅអើយអង្គុយដល់ញ៉ាំបាយចាស់ជួអាចទៀត